អូដល់ហើយបងប្អូនអើយដល់ហើយនេះក្តៅហ៎បងប្អូនបាយក្តៅឲ្យធ្វើម៉េចគ្នាឃ្លានហើយខ្ញុំទៅមកពីរើសដែរហ្នឹងអឺអ្នកខ្លះដើរទៅព្រៃហើយអឺនេះពេកណែនៅនៅណែក្រុមអាជាប់ចំណងឯងមួយក្រុមទៀតឯងយកឲ្យផងកុំភ្លេចហើយនៅអាក្រុមនៅខាងនោះទុកមកថាផងក្រុមនៅខាងក្នុងណានៅជាមួយទាមន់ទុកឲ្យមកថាផងពួកនឹងជិត10នាក់ទៀតហើយអាអ្នកនៅក្នុងព្រៃហៅមកអស់ហ្នឹងហ្នឹងនោះដើរមកបដើបដើនោះ បាទហ្នឹងហើយអរគុណបងប្អូនកូនក្មួយតែងតែជួយចំណីសត្វហើយប្រហែលថ្ងៃមុនចូលឆ្នាំមានឯកឧត្តមប៉ុន្តែគ្រាន់តែក្មួយគាត់ប្រាប់ថាឯកឧត្តមនិងលោកជំទាវគាត់ឲ្យទិញក4ក្រុងបាទពីចូលឆ្នាំមុនចូលឆ្នាំមកឥឡូវ4ក្រុងហ្នឹងអស់ហើយលើកមុនមានក្មួយគាត់ដឹកមក3ក្រុងដែរហ្នឹងអស់យូរហើយបាទហើយឯកឧត្តមគាត់ឲ្យមក4ក្រុងបាទឲ្យទិញឲ្យជាលុយឥឡូវហ្នឹងនៅសល់1ក្រុងបាទហ្នឹងហើយហើយដើររើសបាយផ្សំផង នោះដាក់ខាងនោះហ្នឹងហើយបងប្អូនតែងតែជួយមកគ្រប់គ្នាដូចខ្ញុំប្រាប់អញ្ចឹងអឺឥឡូវឈឺច្រើនណាស់បងប្អូនអើយមើលចៅព្រីងក៏ឈឺដល់អញ្ចឹងឡាយយកលុយបងប្អូនហ្នឹងឲ្យទិញចំណីហ្នឹងយកទៅទិញថ្នាំពេទ្យបាទហើយយកទៅពេទ្យផងហើយដល់អញ្ចឹងទៅអត់សូវបានទិញចំណីទេបាទហ្នឹងហើយនឹងប្រាប់ត្រង់ត្រង់ហ្នឹងហើយទេវតាឆ្នាំថ្មីដែលបងប្អូនតែងតែជួយសូមឲ្យព្រះអង្គជួយបីបាច់ថែសារទាំងអស់គ្នាឲ្យបានអឺសៀមវិបាក់បបផ្លបខ្លាចដែលយើងធ្វើបុណ្យធ្វើទានទាំងអស់គ្នាសម្រាប់សត្វបាទហ្នឹងហើយ អឺសូមឲ្យតែសេចក្តីសុខប្រទេសយើងបានសន្តិភាពអរគុណធំធំបងប្អូនអរគុណហ្នឹងបាទលោកនេះអឺអរគុណបងប្អូនដែលបានជួយហ្នឹងហើយអរគុណឯកឧត្តមលោកជំទាវហើយបងប្អូនកូនក្មួយអរគុណណាចៅហ្នឹងហើយលូនបងបងមើលចៅលូនមកអឺលូនអឺនេះទៅចៅអរគុណគុណរ៉ាត់អរគុណហ្នឹងហើយ ហ្នឹងហើយមានប្រហែលស៊ីប៉ុណ្ណឹងចៅអើយអឺព្រោះចៅព្រីងឈឺហើយហើយយាយតាក៏ខំរើសបងប្អូនយើងក៏ជួយមកខ្លះមានប្រហែលស៊ីប៉ុណ្ណឹងសិននៅឯខាងនោះមកថាសទៀតលើកទៅនៅក្នុងនោះលើកយកទៅហ៎លើកយកទៅឲ្យអ្នកខាងមន់ទាស៊ីផងអ៊ីនោះគឺដេកតែជាមួយមន់ជាមួយទាទេបងប្អូននៅខាងលិចឯនោះពេលអឺជពីអរគុណបងប្អូនដែលបានជួយ ជាអង្គជាលុយទិញជួយជាថ្នាំជពីចៅជពីជពីបងប្អូនអរគុណបងប្អូនហ្នឹងហើយបងប្អូនអើយចៅទឿនេះគាត់ស៊ីតែសាច់សុតទេបាយគាត់ស៊ីដែរជពីអរគុណបងប្អូនមួយចៅជពីមួយទៀតអឺអរគុណណាស់បងប្អូនអើយដែលបានជួយពីទៀតចៅពីទៀតពីទៀតកុំឲ្យភ្លេចអឺតែខាងនេះក៏ច្រើនដែរបងប្អូនជាមួយឆ្មាជាមួយមន់ទានេះបងប្អូនមើលនៅនេះមកក្រុមទៀតហ្នឹងហើយនេះជាមួយឆ្កែឆ្មានេះគេនៅជាមួយគ្នាជាមួយចៅអាលូតហ្នឹងហើយនឹងអឺនោះអឺចៅប្រាក់កន្លែងនេះក្រុមឯនេះគេនៅមួយទាមួយមន់នេះស៊ីជាមួយគ្នាបងប្អូនឃើញសัตว์មន់សัตว์ទាសัตว์ឆ្មាស៊ីជាមួយគ្នាទាំងអស់ផ្ទះខ្ញុំបាទហ្នឹងហើយអត់ឆ្លោះគ្នាឃើញ នៅមួយ